ទស្សនិកជនជាទីមេត្រីប្រព័ន្ធជាមួយនឹងព័ត៌មានកីឡាជាតិកាលត្រឹមថ្ងៃទី20ខែកុម្ភៈនេះគឺកម្ពុជានៅសល់រយៈពេលត្រឹមតែ74ថ្ងៃទៀតប៉ុណ្ណោះនៃដំណើរឆ្ពោះទៅរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023កាលត្រឹមថ្ងៃទី20ខែកុម្ភៈឆ្នាំ2023នេះនៅសល់រយៈពេលត្រឹមតែ74ថ្ងៃទៀតប៉ុណ្ណោះនៃដំណើរឆ្ពោះទៅធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាស៊ីហ្គេមលើកទី32ដែលត្រូវប្រារព្ធពិធីបើកការប្រកួតនាថ្ងៃទី5ខែឧសភាឆ្នាំ2023ខាងមុខនេះក៏ជាការធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍កីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមគឺជាមោទនភាពនិងមុខមាត់សម្រាប់ប្រទេសនិងប្រជាជនកម្ពុជាទាំងមូលសម្រាប់ការប្រកួតកីឡាស៊ីហ្គេមនឹងចាប់ផ្ដើមពីថ្ងៃទី5ដល់ថ្ងៃទី17ខែឧសភាឆ្នាំ2023ហើយការប្រកួតកីឡាអាស៊ានប៉ារ៉ាហ្គេមចាប់ផ្ដើមពីថ្ងៃទី3ដល់ថ្ងៃទី9ខែមិថុនាឆ្នាំ2023ប៉ុន្តែមុនឈានដល់ការប្រកួតគណៈកម្មការអនុគណៈកម្មការនៃគណៈកម្មាធិការជាតិខឹមសុកនិងភាគីពាក់ព័ន្ធនឹងត្រូវមានការងារជាច្រើនត្រូវយកចិត្តទុកដាក់បន្ថែមដូចជាការត្រៀមរៀបចំព្រះរាជពិធីសុំភ្លើងព្រះអគ្គីកីឡានៅប្រាសាទអង្គរវត្តនាថ្ងៃទី21ខែមីនាខាងមុខដើម្បីដង្ហែភ្លើងគប់ជុំវិញបណ្ដាប្រទេសអាស៊ាននិងបឹងទន្លេសាបរហូតដល់ពេលវេលាប្រារព្ធពិធីបើកការប្រកួតកីឡាស៊ីហ្គេមលើកទី32ជាផ្លូវការតែម្ដង